ផ្លូវខ້ອຍខ្ទេចពិបាកធ្វើដំណើរលោកអភិបាលស្រុកក៏ទទួលស្គាល់ដែរតែមិនធ្វើ ប្រភពបានប្រាប់ឲ្យដឹងថាកាលពីលោកអ៊ូចសៅរឿនមិនទាន់ឡើងធ្វើជាអភិបាលស្រុកកណ្ដាលស្ទឹងផ្លូវមួយខ្សែទៅសាលាស្រុកកណ្ដាលស្ទឹងមានសភាពស្អាតល្អអត់កៅស៊ូអត់ចង្ហុកអត់សំបុកមន់អត់ខ្ទេចអត់បែកផុកទេប៉ុន្តែក្រោយពីលោកអ៊ូចសៅរឿនត្រូវបានតែងតាំងជាអភិបាលនៃគណៈអភិបាលស្រុកកណ្ដាលស្ទឹងមិនបានប៉ុន្មានឆ្នាំផងផ្លូវខាងលើនេះប្រែប្រួលប្រែខ្លាយជាផ្លូវដូចចុះនរៈបែកផុកបែកម៉
្រីរាជការអាជីវករព្រះសង្ឃអាចារ្យគណៈកម្មការថ្នាក់ដឹកនាំនិងបងប្អូនប្រជាពលរដ្ឋមានការលំបាកជាខ្លាំងក្នុងការធ្វើដំណើររាល់ពេលត្រូវឆ្លងកាត់ផ្លូវខាងលើនេះម្ដងម្ដងនេះបើយោងតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋប្រាប់បណ្ដាញព័ត៌មានយើងឲ្យដឹងថាប្រភពផ្សេងទៀតក៏បានខ្សឹបឲ្យដឹងបន្ថែមទៀតថាកាលដែលផ្លូវជាច្រើនខ្សែរងការបំផ្លិចបំផ្លាញយ៉ាងដំណំដូច្នេះជាពិសេសផ្លូវទៅកាន់សាលាស្រុកកណ្ដាលស្ទឹងគឺបណ្ដាលមកពីក្រុមរថយន្តដឹកដីខ្សាច់ថ្មធំធំជាច្រើនគ្រឿងបានសម្រុកដឹកដីចេញពីរណ្ដៅដីទាំងមានច្បាប់និងអត់ច្បាប់ក្នុងដែនអាណាចក្រស្រុកកណ្ដាលស្ទឹងហើយសង្ស័យថាមាននេះមាននោះជាមួយគ្នាហើយបានលោកអភិបាលស្រុករូបនេះសង្ស័យធ្វើបិទភ្នែកមើលមិនឃើញបណ្ដែតបណ្ដោយឲ្យក្រុមរថយន្តដឹកដីខ្សាច់ថ្មទាំងនោះសម្រុកដឹកដោយព្យុះដោយហែកឋិនម្ដងម្ដងជាក់ស្ដែងនៅរសៀលថ្ងៃទី4ខែកញ្ញាឆ្នាំ2022ភ្នាក់ងារព័ត៌មានធានអំយើងបានចុះមកដល់ទីតាំងផ្លូវដែលប្រជាពលរដ្ឋបានប្រាប់ខាងលើក៏សង្កេតឃើញថាមានរថយន្តដឹកដីខ្សាច់ថ្មជាច្រើនគ្រឿងកំពុងបន្តដឹកដីខ្សាច់ថ្មទៅចាក់បំពេញតាមទីផ្សេងផ្សេងដោយឆ្លងកាត់ផ្លូវនេះដដែលជាដដែលទើបជាហេតុធ្វើឲ្យផ្លូវនេះពិតជាកំពុងទទួលរងនៅការខូចខាតរងនៅភាពបំផ្លិចបំផ្លាញហិនហោចប្រកបមែនប្រភពផ្សេងទៀតបានប្រាប់ឲ្យដឹងទៀតថាអភិបាលស្រុករូបនេះកំពុងរងនៅការមិនពេញចិត្តពីមន្ត្រីក្រមអវ៉ាតជាច្រើនរូបព្រោះតែប្រើអំណាចគៀបសង្កត់បពួកនិយមសង្ស័យទទួលសំណូកដើម្បីធ្វើការតែងតាំងមន្ត្រីដោយគ្មានតម្លាភាពស៊ីដាច់លុយរបស់គេមន្ត្រីក្រមអវ៉ាតរបស់ខ្លួនដោយគ្មានការខ្មាស់អៀននិងបានយកលុយពីម្ចាស់រណ្ដៅដីទាំងមានច្បាប់និងអត់ច្បាប់ទៀតផងគួររំលឹកថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី22ខែសីហាឆ្នាំ2022បានសម្ដេចផ្ទេរភារកិច្ចលោកនូសវណ្ណរាពីអភិបាលក្រុងតាខ្មៅឲ្យទៅបម្រើការងារនៅរដ្ឋបាលសាលាខេត្តកណ្ដាលហើយតែងតាំងលោកខឹមសំភារឲ្យទៅកាន់ជាអភិបាលក្រុងតាខ្មៅជំនួសវិញដោយឡែកកាលពីថ្ងៃទី31ខែសីហាឆ្នាំ2022កន្លងទៅថ្មីៗនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងសង្កត់ធ្ងន់ថាសម្ដេចបានដកអភិបាលក្រុងតាខ្មៅលោកនូសវណ្ណរាតែមួយថ្ងៃរឿងអត់មើលផ្លូវជុំវិញករណីខាងលើលោកអ៊ុចសៅរឿនអភិបាលស្រុកកណ្ដាលស្ទឹងទទួលស្គាល់មានការខូចខាតប៉ុន្តែពេលនេះមានការជួសជុលហើយនឹងជាការដ្ឋានដាក់លូផងអាចមានការលំបាកក្នុងការធ្វើដំណើរបន្តិចការដាក់លូនេះដើម្បីត្រៀមចាក់ផ្លូវបេតុងលើផ្លូវនេះដែលមានប្រវែង 6,870 ម៉ែត្រក្រុមការជួយឧបត្ថម្ភពីសំណាក់អៃដមអភិបាលខេត្តនីពេលខាងមុខដ៏ឆាប់ៗនេះហើយបន្ទាប់ពីផ្លូវនេះត្រូវបានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យក្រុមហ៊ុនសៀកហៃគ្រប់ប្រើប្រាស់ដឹកដីស្ថាបនាផ្លូវក្រវ៉ាត់ត្រង់ទី3សូមបងប្អូនជ្រាបសូមអធិស្ឋានបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានដោយក្តីអនុគ្រោះ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Trend View សាលារៀន Trend View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Trend View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះ
ដែលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 073 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 439 439សូមអរគុណ